ាក់ទងនឹងអ្វីដែលយើងទាំងអស់គ្នាក្នុងនាមជាឧម្មត់នបីយើងមូហាម៉ាត់សុសឡាមកំពុងតែប្រតិបត្តិជាប្រចាំថ្ងៃនេះវាជាអ៊ីបាដាតដែលអល់ឡោះស៊ុបហានជាម្ចាស់ដែលទ្រង់បានកំណត់មកប៉ុន្តែទាមទារឲ្យយើងទាំងអស់គ្នាស្វែងយល់ឲ្យបានច្បាស់ថាអ៊ីបាដាតដែលអល់ឡោះបានកំណត់មកលើយើងទាំងអស់គ្នានេះរហូតដល់ថ្ងៃគៀម៉ាត់គឺអល់ឡោះមិនបានដាក់ផ្លូវឬក៏អ្វីដែលជាបន្ទាត់មួយសម្រាប់អ៊ីបាដាតដែលអល់ឡោះចង់បាននេះមកមនុស្សគ្រប់រូបទេចឹងមានន័យថាអល់ឡោះបានតែងតាំងរ៉ាសូលម្នាក់ដើម្បីជាអ្នកផ្សព្វផ្សាយបន្តនៅច្បាប់របស់អល់ឡោះជាម្ចាស់ដែលយើងហៅថាអ៊ីបាដាតនេះដូច្នេះបុគ្គលម្នាក់នេះហើយជាអ្នកដែលបានដាក់ចេញនៅបន្ទាត់មួយដែលយើងហៅថាសុនណាជាមាគីដែលអល់ឡោះជាម្ចាស់រីដោឲ្យចឹងរាល់អ្នកដែលចង់បានសុរគររបស់អល់ឡោះដែលខ្លាចអល់ឡោះជាម្ចាស់វាទាល់តែយើងទាំងអស់គ្នាប្រឹងប្រែងប្រតិបត្តិតាមសុនណាដែលជាមាគីដែលអល់ឡោះរីដោឲ្យទៅមួយគត់ពីព្រោះអ្នកដែលប្រតិបត្តិសុនណាមុនគេនៅក្នុងសម័យនប៊ីមូហាម៉ាត់សាឡាមនេះគឺបុគ្គលមូហាម៉ាត់ទាំងឯងជារ៉ាសូលរបស់អល់ឡោះគ្មានអ្នកណាជាអ្នកដែលថាខ្លួនជាអ្នកអាលុសុនណាជានប៊ីមូហាម៉ាត់ទេពីព្រោះអល់ឡោះជាម្ចាស់បញ្ចុះកូរ៉ានមកលើនប៊ីយើងមូហាម៉ាត់សាឡាមអត់មានបញ្ចុះឲ្យអ្នកណាទេរហូតដល់ថ្ងៃកិយាម៉ាត់ចឹងវាទាល់តែមាគីមួយនេះយើងប្រឹងប្រែងប្រតិបត្តិតាមទើបយើងជោគជ័យបើសិនជាមិនប្រតិបត្តិតាមមាគីមួយនេះទេមិនបានជោគជ័យទេព្រោះអល់ឡោះអត់ទទួលយកទេអល់ឡោះជាម្ចាស់បានរំលឹកប្រាប់យើងទាំងអស់គ្នានៅក្នុងគម្ពីរអល់កុរអានជាច្រើនកន្លែងជុំវិញបញ្ហាកុរអានដែលជាប្រភពច្បាប់ទី1មូលដ្ឋានគឺទី1គឺជាបន្ទូលរបស់អល់ឡោះបញ្ជាក់ឲ្យនប៊ីមូហាម៉ាត់សាឡាមដែលជាបុគ្គលសំដែងនៅច្បាប់ដល់អល់ឡោះជាម្ចាស់រីដោអល់ឡោះបានរំលឹកនៅក្នុងកុរអានសូរ៉ាអាន-នាហ្លអាយ៉ាទី89ថាបិស្មិលឡាហ៍រ៉ហ្មានឌីរ៉ហ៊ីមونزلنا عليك الكتاب تبيانا لكل شيء وهدى ورحمة وبشرى للمسلمين ដែលមានន័យថាយើងគឺអល់ឡោះជាម្ចាស់បានបញ្ជាក់ឲ្យអ្នកអោមូហាម៉ាត់នៅគីតាបគឺកុរអានចឹងគីតាបនេះយ៉ាងម៉េចទីបៀនានលីគុលលីសៃគឺជាអ្នកបង្ហាញផ្លូវឬក៏បញ្ជាក់រាល់អ្វីទាំងអស់ចឹងមានន័យថាច្បាប់ទាំងអស់ដែលអល់ឡោះចង់បានពីបំរើរបស់អល់ឡោះគ្រប់គ្រងរូបគឺអល់ឡោះបានបញ្ជាក់ឲ្យនប៊ីយើងមូហាម៉ាត់សាឡាមដែលមាននៅចំពោះមុខយើងទាំងអស់គ្នាដែលកុរអានមិនត្រូវបានណែកែប្រែទេរហូតដល់ថ្ងៃកិយាម៉ាត់ព្រោះអល់ឡោះថែរក្សាយើងដឹងហើយថាកុរអានមាន30យូសុ114សូរ៉ានិង6000អាយ៉ាតជាងចឹងកុរអាននេះអល់ឡោះបញ្ជាក់ឲ្យនប៊ីមូហាម៉ាត់សាឡាមអត់បញ្ជាក់ឲ្យណាទេចឹងអ្នកដែលចងក្រងសុនណះតាឲ្យស្របតាមអ្វីដែលអល់ឡោះជាម្ចាស់ចង់បានគឺបុគ្គលមូហាម៉ាត់គ្មានអ្នកណាផ្សេងទេចឹងប្រសិនបើបុគ្គលម្នាក់ដោយសារបានលើកឡើងវិញអ្នកខ្លះធ្វើលើកឡើងថាខ្លួនអះលុសុនណះឬក៏ខ្លួនហើយជាអ្នកដែលបង្រឹងសុនណះប៉ុន្តែបើទង្វើនឹងខុសពីអ្វីដែលមូហាម៉ាត់សាឡាមនាំមកមិនហៅថាជាអ្នកដែលប្រតិបត្តិនៅសុនណះដែលអល់ឡោះជាម្ចាស់រីដោឲ្យទីហើយអល់ឡោះជាម្ចាស់បញ្ចុះកុរអាននេះលើនប៊ីមូហាម៉ាត់គឺនប៊ីមូហាម៉ាត់ពិតជាដឹងច្បាស់ថាអល់ឡោះមានតម្រូវការយ៉ាងម៉េចពីនៃដែលអល់ឡោះចាប់ដាក់ច្បាប់មកនោះអញ្ចឹងទាំងអស់នេះវានៅលើបុគ្គលតែមួយគត់គឺរ៉ាស៊ូលុល្លាហ៍សាឡាមនឹងឯងគឺនប៊ីមូហាម៉ាត់សាឡាមនឹងឯងដូច្នេះហើយបានជាអល់ឡោះនប៊ីសាឡាមបានរំលឹកនៅក្នុងន័យថាក្រៅពីកូរ៉ានក៏អល់ឡោះបានបញ្ចុះឲ្យលោក
នៅសុនណាដោយនៅក្នុងប្រសាសន៍របស់លោកថាអាឡាវ៉ាអ៊ីននីអ៊ូទីទុលកុរអានវ៉ាមិស្លាហូម៉ាហូដែលមានន័យថាពិតប្រាកដណាស់រូបខ្ញុំគឺគាត់ថារូបខ្ញុំគឺរូបគាត់នឹងឯងត្រូវបានគេផ្ដល់ឲ្យកុរអានហើយដោយនៅកុរអានដែរមកជាមួយនឹងនប៊ីម៉ូហសឡាមតឡៃនេះដែលអ៊ុលម៉ាពន្យល់ប្រាប់ថានោះហើយគឺជាសុនណះរបស់នប៊ីសុលឡាឡាដែលវាសិតតែជាប្រការដែលត្រូវបកស្រាយនៅអ្វីដែលជាបន្ទូលរបស់អល់ឡោះហូស្វាជាម្ចាស់ដូច្នេះក្នុងនាមជាអ្នកដែលមានជំនឿគ្រប់គ្រងទូទាំងទីឲ្យយើងទាំងអស់គ្នាលើកស្ទួយនៅសុនណះរបស់នប៊ីសុលឡាឡាព្រោះការលើកស្ទួយរបស់សុនណះរបស់នប៊ីសុលឡាឡាវាជាតកតបកិច្ចរបស់យើងព្រោះតាមរយៈសុនណះនេះហើយដែលជាគុណបំណាច់ដ៏ល្អដែលយើងមិនអាចកាត់ថ្លៃបានទេព្រោះវាជាត្រីវិស័យសម្រាប់បុគ្គលណាហើយដែលអនុវត្តតាមសុនណះរបស់រ៉ាសូលសាឡាមនេះគឺជំហានរបស់គាត់ដំណើរទៅមុខរបស់គាត់នឹងបានសុរគររបស់អល់ឡោះជាម្ចាស់ត្រង់នេះហើយប្រសិនបើមេតក់ក្រឡេកទៅមើលអ្វីដែលជាសហបត្តិរបស់នប៊ីគាត់សោកស្ដាយនៅពេលដែលនប៊ីសុលសាឡាមទទួលមរណភាពដោយសារពួកគាត់ដឹងគុណថាដោយសារបុគ្គលមូហាម៉ាត់ដែលជារ៉ាសូលនេះហើយបង្កើតនៅសុនណះមួយដែលអស់គាត់ចេញពីភាពងឹតសោកឆឹងមករកពលឺរស្មីដែលជាសាសនាអ៊ីស្លាមដ៏ល្អប្រពៃនេះព្រោះបាត់បង់អ្នកដែលបង្កើតសុនណះមកនេះបងបាត់បង់នៅអ្នកដែលផ្ដល់នៅត្រីវិស័យដ៏ត្រង់ត្រូវដើម្បីអនុវត្តសម្រាប់ថ្ងៃកិយាម៉ាត់ជោគជ័យនេះគេសោកស្ដាយណាស់គេសោកស្ដាយណាស់ព្រោះទាំងអស់នេះហើយដែលធ្វើឲ្យគេបានរួចផុតអំពីភ្លើងនរករបស់អល់ឡោះស៊ុបហានវតអាឡានៅក្នុងហាឌីសនិងអាយ៉ាតកូរអានជាច្រើនដែលបង្ហាញថាតាមរយៈសុនណះប្រសិនបើមិនប្រតិបត្តិតាមគឺប្រកបជាមិនបានជោគជ័យឬក៏ជំនឿរបស់គាត់មិនពេញលេញទេអល់ឡោះជាម្ចាស់បានរំលឹកនៅក្នុងអាយ៉ាតកូរអានដែលតវ៉ាបងប្អូនយើងដឹងទាំងអស់គ្នាហើយនៅក្នុងអាយ៉ាតនេះដែលទួនទួនតែងតែរំលឹកជាច្រើនហើយដែលយើងចងចាំទាំងអស់គ្នាថាអល់ឡោះបានមានបន្ទូលថាយាអាយ៊ូហ៍ឡាហ្ស៊ីណាអាមានូអតីអ៊ុលឡោះវ៉ាអតីអ៊ុររ៉ាស៊ូលវ៉ាអ៊ូលីលអមរីមីនគុំដែលមានន័យថាអោបណ្ណាអ្នកដែលមានជំនឿទាំងឡាយចូលអ្នកប្រតិបត្តិតអាត់អល់ឡោះហើយនឹងតអាត់រ៉ាស៊ូលរបស់អល់ឡោះមិនណាតអាត់រ៉ាស៊ូលរបស់អល់ឡោះកន្លែងនេះហើយគឺមានន័យថាប្រតិបត្តិតាមសុនណះរបស់ជាតារីមូហាម៉ាត់សុលឡាមនឹងឯងពីព្រោះនេះជាបទបញ្ជារបស់អល់ឡោះហ៊ូស៊ុបហានាជាម្ចាស់មិនមែនជាបទបញ្ជារបស់បុគ្គលទេជារបស់អល់ឡោះជាម្ចាស់ហើយនៅពីយើងមូហាម៉ាត់សុសឡាមក៏បានរំលឹកនៅក្នុងប្រសាសន៍របស់លោកដែលសំដៅទៅលើនៃការប្រតិបត្តិតាមសុនណះរបស់លោកបានជោគជ័យឬក៏អ៊ីម៉ានរបស់គាត់ពេញលេញនៅក្នុងប្រសាសន៍ដែលនប៊ីបានលើកឡើងថាឡាអាយុមីនូអាហាឌូគុំហតាអគូណាហាប់អ៊ីឡៃហ៊មីនវ៉ាលីឌីហ៊វ៉ាវ៉ាឡាឌីហ៊វ៉ាន់នាសអិចម៉ៃនដែលមានបញ្ជាក់នៅក្នុងគីតាបបូខារីនិងមូស្លីមដែលមានន័យថាបុគ្គលណាម្នាក់ក៏ដោយក្នុងចំណោមពួកអ្នកមិនទាន់ចាត់ទុកជាអ្នកដែលមានជំនឿពេញលេញទេលុះត្រាតែរូបខ្ញុំរូបលោកជារ៉ាសូលនេះคล้ายទៅជាទីស្រឡាញ់របស់បុគ្គលនោះជាឪពុករបស់គាត់ជាកូនរបស់គាត់ហើយនឹងជាមនុស្សទូទៅតាមរយៈប្រសាសន៍របស់នប៊ីសាឡាមនេះសាវ័តគឺយល់ច្បាស់បានន័យថាបណ្ដាសាវ័តទាំងអស់មិនបានឲ្យតម្លៃទៅលើបុគ្គលណាតកតោនឹងអ៊ីបាដាចំពោះអល់ឡោះនេះជាងរ៉ាសូលអល់ឡោះសាឡាមទេ (sallam) ទាំងពាក្យសម្ដីទាំងកាយវិការគឺសុទ្ធតែលើកយកពាក្យសម្ដីនិងកាយវិការ
ដែលជាលក្ខណៈច្បាប់របស់រ៉ាស៊ូលសឡាំមុនអ្វីអ្វីទាំងអស់នេះគឺជាអ្នកដែលប្រតិបត្តិតាមសុនណាហ៍និងលើកតម្កើងសុនណាហ៍របស់នប៊ីគឺបណ្ដាសាបាននប៊ីយើងមូហាម៉ាត់សឡាំនេះឯងនៅក្នុងពេលវេលាមួយនោះស្រាប់តែនប៊ីសសឡាំក៏បានចាប់ដៃអ៊ូម៉ាត់ប៊ីនខតបហើយគាត់បាននិយាយទៅកាន់ពេលនោះគាត់បាននិយាយអ៊ូម៉ាត់បាននិយាយទៅកាន់នប៊ីយើងមូហាម៉ាត់សឡាំចំពោះពាក្យសម្ដីដែលនប៊ីបានលើកឡើងអំបញ្ញមិញថាវាតល់តែស្រឡាញ់នប៊ីជាអ្វីអ្វីទាំងអស់ជាឪពុកជាម្ដាយជាកូនជាចៅទាំងអស់នោះពេលនោះអ៊ូម៉ាត់ប៊ីនខតបបាននិយាយទៅយ៉ារ៉ាស៊ូលុលឡោះលែងស្រឡាញ់រ៉ាស៊ូលុលឡោះជាអ្វីអ្វីទាំងអស់លើកលែងតែសម្រាប់ខ្លួនលែងមួយមានន័យថាអ៊ូម៉ាត់នៅយល់ថាស្រឡាញ់ខ្លួនលែងជាស្រឡាញ់រ៉ាស៊ូលុលឡោះមានស្រឡាញ់ជីវិតរបស់គាត់តែប៉ុណ្ណេះពេលនោះនប៊ីសសឡាមបាននិយាយថាមិនត្រូវធ្វើដូច្នេះទេអ៊ូម៉ាត់ខ្ញុំសូមស្បត់នឹងអល់ឡោះជាម្ចាស់ថាលុះត្រាតែខ្លួនខ្ញុំនេះខ្លាយទៅជាទីស្រឡាញ់របស់នរឯងជាជីវិតរបស់នរឯងពេលនោះអ៊ូម៉ាត់ក្នុងនាមជាសាវ័តរបស់នប៊ីជាអ្នកដែលការពារជាអ្នកដែលស្រឡាញ់និងលើកតម្កើងសាវ័តលើកតម្កើងសុនណាហ៍ព្រាមនោះគឺលោកបានឆ្លើយតបព្រាមថាយ៉ារ៉ាស៊ូលឡោះពីពេលនេះទៅគឺលែងស្រឡាញ់រ៉ាស៊ូលសឡាមជាខ្លួនរបស់លែងទៅទៀតហើយនប៊ីក៏បានបញ្ជាក់ថាគឺចាប់ពីពេលនេះទៅណាអ៊ូម៉ាត់នៅក្នុងហាទីសនេះគឺអាចយើងរំលឹកសម្រាប់ទាំងអស់គ្នាថាតើនប៊ីបានរំលឹកនេះក្នុងន័យថាលោកចង់អួតតម្កើងលើកតម្កើងខ្លួនរបស់គាត់ថាបញ្ជាឲ្យមកខ្លួនរបស់អល់ឡោះតាមគាត់ដើម្បីឲ្យពេញលេងឬវាជារឿងពិតមិនមែនលោកអួតទេប៉ុន្តែនេះគឺជាអ្វីដែលអល់ឡោះដាក់បទបញ្ជាមកប្រសិនបើមិនអនុវត្តតាមមាគីដែលដឹកនាំដោយជាករីរបស់ទ្រង់ផ្ទាល់ទេគឺអល់ឡោះមិនទទួលយកសកាធ្វើអ៊ីបាដាទេហើយមានហាឌីសនៅអាយាតកូរអានជាច្រើនក៏បង្ហាញចំពោះបញ្ហានេះដោយដែលអល់ឡោះបានរំលឹកនៅក្នុងសូរ៉ាអាឡាហ្សាបអាយាទី36នៅក្នុងបន្ទូលរបស់ទ្រង់ថាវ៉ាម៉ាកានលីមុអ៊មីនីវ៉ាឡាមុអ៊មីនាទីនអ៊ីហ្សាកដ ALLAH ហ៊ូវ៉ារ៉ាស៊ូលូហ៊ូអម្រុនអៃយាគូណាលាហ៊ូមុលគីរ៉ាតុមីនអម្រីហ៊ីមដែលមានន័យថាអ្នកមានជំនឿទាំងបរិសុទ្ធហើយនិងអ្នកមានជំនឿទាំងស្ត្រីនៅពេលណាហើយដែលអល់ឡោះនិងរ៉ាស៊ូលរបស់ទ្រង់បានដាក់កិច្ចការណាមួយហើយនោះគឺពួកគេគ្មានសិទ្ធិក្នុងការជ្រើសរើសការងារដល់ខ្លួនឯងទេអញ្ចឹងមានន័យថាប្រសិនបើអ៊ីបាដាតនោះអល់ឡោះកំណត់មកឲ្យតាមរយៈរ៉ាស៊ូលរបស់ទ្រង់ក្នុងរូបភាពណាមួយហើយនោះច្បាស់ជាអ្នកបម្រើរបស់អល់ឡោះគ្រប់រូបដែលជាឧម្មត់របស់នប៊ីយើងមូហាម៉ាត់សសឡាមគ្រប់រូបគ្មានសិទ្ធិក្នុងការកែប្រែអ៊ីបាដាតនោះឬក៏កាត់ក្បាលកាត់កន្ទុយអ៊ីបាដាតនោះទេបាច់ខាតអត់ទេព្រោះនេះជាបទបញ្ជារបស់អល់ឡោះជាម្ចាស់មានន័យថាត្រូវតែទទួលយកសុនណាហ៍របស់នប៊ីទាំងគ្រប់ជំហានទាំងអស់ប្រសិនបើមិនដូច្នោះទេមិនចាត់ទុកថាជាបុគ្គលដែលមានជំនឿពេញលេងទៅលើនប៊ីយើងឬក៏ពេញលេងទៅលើអល់ឡោះហ៊ូស៊ុបហានជាម្ចាស់ឡើយហើយអល់ឡោះជាម្ចាស់ក៏បានរំលឹកនៅក្នុងអាយ៉ាតផ្សេងៗទៀតផងដែរថាវ៉ៃនទូទីហ៊ូទូទីអ៊ូហ៊ូតះតាឌូមានន័យថាប្រសិនបើពួកអ្នកទាំងអស់គ្នាគោរពប្រតិបត្តិតាមមូហាម៉ាត់គឺអ្នកទាំងអស់គ្នាទទួលបាននូវការចងល់បង្ហាញអបមាអលរ៉ាស៊ូលអ៊ីលបាឡាហើយនប៊ីមូហាម៉ាត់សឡាមមានតួនាទីគ្រាន់តែជាអ្នកផ្ដល់នៅអ្វីដែលអល់ឡោះចង់បានតែប៉ុណ្ណោះឯងអញ្ចឹងមានន័យថានប៊ីគ្រាន់តែជាអ្នកដែលបង្កើតនូវសុនណាហ៍មួយដែលអល់ឡោះទូស្គាល់ប៉ុន្តែត្រង់ដាក់ជំនឿឲ្យបុគ្គលកឬខម្នាក់ឲ្យចូលតាមសុនណាហ៍របស់នប៊ីគឺនប៊ីគ្មានសិទ្ធិទេនប៊ីគ្មានសិទ្ធិទេប៉ុន្តែបុគ្គលនោះខ្លួនឯងគឺគាត់ត្រូវតែប្រឹងប្រែងស្វែងយល់ដើម្បីទទួលបានការតោហ្វៀកពីអល់ឡោះហ៊ូស៊ុបហានជាម្ចាស់កន្លែងនេះគឺតវ៉ាបានយើងយល់ច្បាស់ទាំងអស់គ្នាហើយថាសូម្បីតែនៅភូមិយើងទីតាំងរបស់យើងក៏ដូចជាភូមិផ្សេងៗទៀត
យើងគិតត្រឹមតែសម័យថ្មីថ្មីដែលយើងបានរួចផុតអំពីរបប3ឆ្នាំ8ខែ20ថ្ងៃ40ឆ្នាំជាងនេះពីមុនសួរថាប្រមាណអ្នកដែលអនុវត្តតាមសុណាររបស់នប៊ីតិចណាស់ប៉ុន្តែក្រោយមកគាត់ទទួលបានភាគច្រើនទៅដោយសារអីដោយសារការស្វែងយល់ដឹងបន្ទាត់ច្បាស់ហើយមានគោលការណ៍ច្បាស់លាស់គឺគាត់ទទួលស្គាល់ដោយខ្លួនឯងអញ្ចឹងទាំងអស់នេះគឺប្រសិនបើគាត់ប្រឹងប្រែងស្វែងយល់ហើយប្រតិបត្តិនៅអ្វីដែលមានផតតាច្បាស់លាស់អ៊ីសអល់ឡោះគាត់នឹងទទួលបានការតោហ្វីកពីអល់ឡោះព្រោះនេះគឺគ្មានអ្នកណាមួយអាចផ្ដល់ជំនឿនេះទៅបុគ្គលណាបានឡើយក្រៅពីបុគ្គលនោះជាអ្នកដែលប្រឹងប្រែងហើយសូមពីអល់ឡោះជាម្ចាស់ឲ្យប្រកាន់ឲ្យទទួលយកនៅទៅអាររបស់គាត់ដើម្បីគាត់បានទទួលនៅផ្លូវមួយដ៏ត្រង់ត្រូវហើយយើងឃើញថានៅក្នុងមាគ៌ារបស់នប៊ីយើសសឡាមឬក៏ប្រសាសន៍របស់លោកក៏បញ្ជាក់អំពីការពង្រឹងឲ្យប្រកាន់យកសុណាស់របស់លោកវាជាការលើកតម្កើងនៃច្បាប់របស់អល់ឡោះហុសសាជាម្ចាស់ដោយដល់អល់ឡោះបានរំលឹកថាអាឡៃគុំប៊ីសុនណាទីវ៉ាសុនណាទីលគុលហ្វារ៉ាស៊ីឌីនអលម៉ាហ្ឌីយីនវ៉ាឌូអាឡៃហាប៊ីននាវ៉ាជីសដែលមានន័យថាពួកអ្នកទាំងអស់គ្នាត្រូវប្រកាន់យកនៅមាគ៌ារបស់យើងហើយនិងមាគ៌ារបស់ខលីហ្វាទាំង4របស់យើងលោកថ្នាក់ដឹកនាំរបស់នប៊ីបន្ទាប់ពីនប៊ីទៅដែលទទួលបាននូវការចងអញបង្ហាញបន្ទាប់ពីលោកគឺអូបាកាអ៊ូម៉ាអូស្មាននិងអាលីហើយនប៊ីបានណែនាំចងក្រោយថាអូឌូអាឡៃហាប៊ីននាវ៉ាជីសដែលមានន័យថាចូលពួកអ្នកទាំងអស់គ្នាប្រឹងតាមសុណាស់របស់នប៊ីនិងថ្មីធៀមក្នុងន័យនៃការបង្ហាញថាវាមានសារៈសំខាន់ណាស់បាននប៊ីប្រើឲ្យតាមសុណាស់របស់នប៊ីនិងថ្មីធៀមនោះពីព្រោះយើងដឹងទាំងអស់គ្នាហើយអ្នកដែលប្រកាន់ខ្ជាប់នូវសុណាស់របស់នប៊ីគឺតែងតែជួបនឹងការសាកល្បងពីអល់ឡោះជាម្ចាស់មកលើបុគ្គលនោះទំរំនឹងឆ្លងកាត់ការសាកល្បងរបស់អល់ឡោះជាម្ចាស់គឺការប្រតិបត្តិសុណាស់មួយគឺបានទាំងពឹងឡើងនេះគឺជាអ្វីដែលនប៊ីបានណែនាំយើងទាំងអស់គ្នាហើយយើងឃើញផងដែរថាអ្វីដែលបណ្ដាសាបត្តិនប៊ីគឺមានទស្សនៈយល់ឃើញចំពោះការប្រកាន់ចំពោះសុណាស់របស់នប៊ីយើងមូហាម៉ាត់សឡាមដែលដូចជាអប៊ូបាកាអេសឌីករ៉ាឌីយ៉ាឡោះអានហ៊ូដែលគាត់បានលើកឡើងអំពីនៃការបន្ធំឬក៏លើកដំកើសុណាស់របស់នប៊ីនៅក្នុងសម្ដីរបស់លោកថាឡេសទូតារីកាន់សៃអានកានរ៉ាស៊ូលុលឡោះសល្លឡោះសឡាមយ៉ាអាម៉ាលូហ៊ូប៊ីហ៊ីអ៊ីឡាអាមីលទូប៊ីហ៊ីអ៊ីននីអខ្សាអ៊ីនតារ៉ាក់ទូសៃអានមីនអមរីហ៊ីអានអាស៊ីរ៉ារ៉ាវ៉ាហ៊ូមូស្លីមមានន័យថាខ្ញុំមិនបានបន្សល់ទុកប្រការណាមួយដែលរ៉ាស៊ូលុលឡោះសឡាមលោកធ្លាប់ប្រតិបត្តិលើកលែងតែខ្ញុំប្រតិបត្តិវាអញ្ចឹងមានន័យថាអ្វីដែលនប៊ីធ្លាប់ប្រតិបត្តិសម្ដីរបស់អបុបកាតបានលើកឡើងថាគាត់មិនបានបន្សល់ទេគាត់យកមកប្រតិបត្តិទាំងអស់ព្រោះនេះជាសុណាស់ដែលនាំឲ្យគាត់ជោគជ័យហើយលោកបានបន្តថាខ្ញុំមានការបារម្ភខ្ញុំខ្លាចប្រសិនបើខ្ញុំបោះបង់ប្រការណាមួយដែលជាបទបញ្ជារបស់រ៉ាស៊ូលសឡាមឬក៏ការប្រើរបស់រ៉ាស៊ូលឡាមនោះធ្វើឲ្យខ្ញុំខ្លាចទៅជាអ្នកលំអៀងហើយមានន័យថាមិនប្រកាន់តាមសុណាស់នប៊ីសសឡាមដ៏ត្រង់ត្រូវទេហើយលោកអ៊ីបអ៊ូម៉ាអ៊ីប្នូអាប់ឌុលអាស៊ីសគាត់បាននិយាយថាឡារ៉ាយ៉ាលីអាហាឌីមម៉ាស៊ុនណាតិនសនហឡឡោះរ៉ាសនហារ៉ាស៊ូលុលឡោះសឡាមនៅក្នុងគីតាបអ៊ីឡាមុលមុកអ៊ីនដែលមានន័យថាគ្មានបុគ្គលណាម្នាក់ត្រូវលើកយកទស្សនៈរបស់ខ្លួនមកអែបជាមួយឬក៏មកគុំឬក៏មកខ្ពស់ជាងសុណាស់ដែលនប៊ីសសឡាមបានបង្កើតសុណាស់ហើយនោះទេអញ្ចឹងមានន័យថាមិនអាចណាមួយមកបង្កើតមាគាណាមួយដែលមាគាពេញលេងដែលធ្វើឬក៏ដែលបានបន្សល់ទុកដោយរ៉ាស៊ូលុលឡោះសសឡាមគ្រប់គ្រាន់ហើយនោះទេអញ្ចឹងចំណុចនេះយើងឃើញថាអ្នកខ្លះក៏ព្យាយាមរហូតដល់ម៉ោងនេះពេលវេលានេះហើយ
បែរទៅជាព្យាយាមក្នុងការកែប្រែឬក៏ការបញ្ចូលអ្វីខ្លះនៅក្នុងមាគ៌ារបស់រ៉ាស៊ូលុល្លាហ៊ី ṣ ល្លាហ៍ អាឡៃហ៍ វ៉ សាឡាំ អ៊ុម៉ាត់ បិន ខតាប គាត់ បានបង្ហាញពីជំហរចំពោះបុគ្គលណាហើយដែលប្រឆាំងនឹងសុណាហ៍របស់នប៊ី ṣ ល្លាហ៍ អាឡៃហ៍ ថាអ៊ីយ៉ាគុមវ៉ អស្ហាបុ រ៉ៃ មានន័យថាចូលពួកអ្នកទាំងអស់គ្នាប្រុងប្រយ័ត្នចំពោះអ្នកដែលប្រើការខួរក្បាលក្នុងការប្រតិបត្តិបែរនោមអាដោសុណានពួកពួកគេនឹងហើយគឺជាសត្រូវនៃមីគីរបស់រ៉ាស៊ូលុល្លាហ៍ ṣ ល្លាហ៍ ឬក៏បណ្ដាសាហាបាត់មុនអាយ៉ាតហុមអលហាឌីសអាយ៉ះហ្វូហូហាមានន័យថាពួកគេការចងចាំហាឌីសគឺទុនខ្សោយហ្វកោលូប៊ីរ៉ៃប៉ុន្តែគេបានកាត់ហូគុំឬក៏ប្រើទស្សនៈរបស់គេតាមការយល់ឃើញនៅខួរក្បាលរបស់គេហ្វដលលូអដលូហើយឧមាត់ក៏ថាពួកគេបានវង្វេងខ្លួនឯងហើយវ៉ាបលូគាត់ក៏ពួកគេក៏បានធ្វើឲ្យអ្នកដតីវង្វេងផងដែរចានេះគឺជាសម្ដីរបស់ខាលីហ្វាអ៊ូម៉ាត់ប៊ីនខតាបជាខាលីហ្វាទី2របស់នប៊ីយើងមូហាំម៉ាត់ ṣ ល្លាហ៍ដែលគាត់មានជំហរច្បាស់លាស់សម្រាប់ការរក្សាសុណាហ៍របស់នប៊ីយើងមូហាំម៉ាត់ ṣ ល្លាហ៍ហើយអាប៊ូបកាអ៊ីសដីករ៉ាឌីយ៉ាឡឡោះអានហូក៏បានលើកឡើងនៅសម្ដីរបស់លោកមួយថាអាយូអរដិនទូគិលលូនីវ៉ាអាយូសមាអ៊ីនទូហ្សិលលូនីអ៊ីហ្សាគុលតុអាឡាឡោះម៉ាឡាអឡាំមានន័យថាតើផែនដីណាដែលអាចឲ្យខ្ញុំឈរបានឬក៏ថែរក្សាខ្ញុំបានឬមេឃណាដែលអាចផ្ដល់ម្លប់ដល់ខ្ញុំបានប្រសិនបើខ្ញុំនិយាយចំពោះអល់ឡោះនិយាយនៅអ្វីដែលខ្ញុំមិនដឹងនោះចឹងមានន័យថាពួកគាត់មិនអាចនិយាយតាមសុណាហ៍របស់នប៊ីនៅអ្វីដែលគ្មានផុសតាំងទេនេះគឺជាជំហររបស់បណ្ដាសាហាបនប៊ីដែលជាអ្នកប្រកាន់ខ្ជាប់នៅសុណាហ៍នៃអ្នកដែលលើកតម្កើងសុណាហ៍របស់នប៊ីគឺមានលក្ខណៈដូចនេះឯងរឹងប៉ឹងថែរក្សាដោយមិនលោភលៀងទេដូចជាមានដំណើររឿងមួយបើលន់ចាំមិនច្រឡំទេគឺអាប់ឌុលឡោះអ៊ីប្នអ៊ូម៉ារដែលជាកូនរបស់អ៊ូម៉ារប៊ីនខតាបនេះថ្ងៃមួយកាលនប៊ីសុសឡាមនៅមានជីវិតគាត់ធ្លាប់ទៅធ្វើហាជីជាមួយនប៊ីសុសឡាមជាងគាត់សង្កេតឃើញទង្វើរបស់នប៊ីពេលដែលចេញពីមឌីណាទៅដល់ទឹកដីមក្កាដើម្បីធ្វើហាជីនោះគឺលោកសង្កេតឃើញថានប៊ីឈប់សម្រាកនៅកន្លែងណាបាត់ដៃបាត់ជើងឬក៏មានតម្រូវការសម្រាកកន្លែងណាកន្លែងណាគឺគាត់ចំណាំទាំងអស់ដល់ពេលដែលអត់ពីនប៊ីទៅគាត់មកធ្វើហាជីដោយខ្លួនឯងគឺគាត់ដើរមិនឲ្យខុសកន្លងនឹងទេមានន័យថាមកដល់តំបន់ណាដែលនប៊ីសម្រាកគឺលោកសម្រាកតំបន់ណាដែលនប៊ីសម្រាកដើម្បីបត់ដៃបត់ជើងឬក៏សម្អាតមុខទឹកសម្អាតខ្លួនអីនេះគឺគាត់ធ្វើតាមទាំងអស់ចឹងបង្ហាញថាបណ្ដាសាវ័តនេះហើយគឺជាអ្នកដែលថែរក្សាសុណាហ៍ដោយមិនលោភលៀងទេចឹងយើងសរុបសេចក្តីមកវិញថាប្រសិនបើបុគ្គលម្នាក់ឬក៏ប្រសិនបើអ៊ីបាដាតមួយដែលវាមិនមាននៅក្នុងសុណាហ៍របស់នប៊ីយើងមូហាំម៉ាត់ ṣ ល្លាហ៍ ទេវាបែរទៅជាមាននៅពេលបច្ចុប្បន្នកាលនេះឬរហូតទៅពេលខាងមុខទៀតនោះយើងត្រូវដាក់សំណួរថាតើវាមកពីណាអ៊ីបាដាតនោះពីព្រោះសុណាហ៍របស់នប៊ីអល់ឡោះបានឲ្យតាមហើយសុណាហ៍របស់នប៊ីបានបញ្ជាក់ប្រាប់អំពីពេលវេលាដែលល្អហើយមាននៅក្នុងពេលវេលាដែលគាត់ថែរក្សានោះគឺសម័យរបស់គាត់ហើយបន្តមកសាហាបាត់របស់គាត់ចឹងទាំងអស់នេះគឺមានគ្រប់លក្ខណៈអស់ហើយចឹងអ្វីដែលជាកត្តាជោគជ័យដែលនាំមកយើងធ្វើតាមសុណាហ៍នប៊ីត្រង់ត្រូវសូមយើងទាំងអស់គ្នាងាកទៅរកធៀបដើមអាសាលដើមនៃអ៊ីបាដាតសម័យនប៊ីយើងបន្ទាប់ពីនប៊ីយើងមកគឺសាហាបាត់នប៊ីយើងមូហាំម៉ាត់ ṣ ល្លាហ៍ហើយសូមពង្រឹងវាតាមរយៈនៃការប្រតិបត្តិអ៊ីបាដាតនោះមិនមែនមានន័យថាយើងពង្រឹងសុណាហ៍ដល់យើងមានតែលើមាត់របស់យើងថាយើងស្រឡាញ់សុណាហ៍នប៊ីឬក៏យើងជាអ្នកអះលុសសុណាហ៍របស់យើងមកអះ
ប៉ុន្តែបែរទៅជាមិនប្រតិបត្តិនៅអ្វីដែលមាននៅក្នុងសុណាហ៍នឹងមិនហៅថាពង្រឹងឬក៏លើកតម្កើងសុណាហ៍របស់នប៊ីយើងមូហាម៉ាត់សឡាមទេពីព្រោះតាមរយៈផុសតាមបង្ហាញថាបណ្ដាសាហ្បាត់គឺមិនមានទង្វើដូចនេះគឺអ្វីដែលមាននៅក្នុងទង្វើល្អសុណាហ៍របស់នប៊ីគេធ្វើទាំងអស់អត់មានបន្សល់ទុកទេគេធ្វើទាំងអស់ហើយអ្នកទាំងអស់នោះហើយជាអ្នកបានថតចម្លងចងក្រងជាឯកសារបន្សល់ទុកមកយើងទីមទីឲ្យយើងស្វែងយល់រកឲ្យឃើញអាសានោះនោះហើយគឺជាបុគ្គលឬក៏ជាការប្រតិបត្តិមួយដែលនាំឲ្យយើងទៅរកជោគជ័យទាំងលោកីនេះព្រោះការប្រតិបត្តិតាមសុណាហ៍របស់នប៊ីស្រួលបំផុតស្រួលណាស់ប៉ុន្តែបើធ្វើខុសពីសុណាហ៍របស់នប៊ីលំបាកណាស់ហើយមិនមានអីទៀងទាត់ទេជួនកាលថ្ងៃនេះធ្វើអញ្ចេះឆ្នាំក្រោយនៅឃើញធ្វើផ្សេងវាអត់មានមូលដ្ឋានច្បាស់លាស់ប៉ុន្តែសុណាហ៍របស់នប៊ីគឺមានមូលដ្ឋានច្បាស់លាស់ទាមទារឲ្យអ្នកមូស្លីមក្នុងនាមជាអ្នកដែលគោរពអល់ឡោះជាម្ចាស់ហើយនឹងគោរពស្រឡាញ់ទៅលើនប៊ីសាឡាមត្រូវតែប្រឹងប្រែងថែរក្សាសុណាហ៍តាមរយៈនៃការប្រតិបត្តិនៅអ្វីដែលមានពិតនៅក្នុងសុណាហ៍របស់នប៊ីហើយយើងសូមទូលអល់ឡោះសាជាម្ចាស់ទាំងអស់គ្នាឲ្យយើងស្ថិតនៅក្នុងចង្កោមអ្នកដែលស្រឡាញ់និងប្រតិបត្តិសុណាហ៍របស់នប៊ីយើងមូហាម៉ាត់សាឡាមគ្រប់គ្នាហើយសូមអល់ឡោះជាម្ចាស់ទទួលយកអាម៉ាត់របស់យើងទាំងអស់គ្នាដើម្បីយើងបានជោគជ័យទាំងទុនយ៉ានិងអាគីរ៉ាត់ហើយដែរវ៉ាសូលានប៊ីយានមូហាម៉ាឌីវ៉ាអាលីវ៉ាសូលបិជម៉ៃនសាឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះតាអាឡាបារាកាត